ត្រីឯងបងប្អូននេះវ៉ាដើមដាក់ឆ្ងាយដែរនោះបងប្អូនប្រៃដើមអុយក៏មានដែរសន្លាក់សន្លូនហ្នឹងពោះពោះដើមតើមិនស្រែបងប្អូនបងប្អូនជួយចុច like ចុច subscribeនឹងសញ្ញារូបកណ្ដឹងវីដេអូខ្ញុំមួយម្នាក់អស់ផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតនេះបងប្អូនបងប្អូនមកអូនេះអូអូសត្វអុយទៅទីទីបងប្អូនបងបានឆ្ងាយខ្លាំងជាងមិនទេនេះទីជិបកកស្មោចរុំវ៉ែជិបមួយម្ដងងឹបជិបកជាតកោមូលដានជាតកោជាស្ដុកបងប្អូនជាតកោរកកោណាប់មករូនខ្នាយយេបងប្អូនNine dial.